មកដឹងពីអនុភាពដ៏ខ្លាំងក្លារបស់ Air Force One ដែលជាយន្តហោះជួនលោកโจ Biden មកប្រទេសកម្ពុជាយើងជាទូទៅ Air Force One គឺជាឈ្មោះសម្គាល់យន្តហោះទាំងឡាយណារបស់កងទ័ពអាកាសអាមេរិកដែលដឹកជញ្ជូនប្រធានាធិបតីនៃសហរដ្ឋអាមេរិកពោលគឺយន្តហោះណាក៏ដោយរបស់កងទ័ពអាកាសអាមេរិកឲ្យតែប្រធានាធិបតីស្ថិតនៅលើនោះគឺត្រូវគេហៅសម្ដៅថា Air Force One ទាំងអស់ពាក្យថា Air Force One នេះបានក្លាយជាប់ទៅជាឈ្មោះរបស់យន្តហោះជាក់លាក់ណាមួយដែលទុកប្រើសម្រាប់ការធ្វើដំណើររបស់ប្រធានាធិបតីអាមេរិកទាំងនៅក្នុងសហរដ្ឋអាមេរិកនិងនៅក្រៅប្រទេសកិច្ចចាប់តាំងពីឆ្នាំ1991មកយន្តហោះ2គ្រឿងដែលត្រូវបានដាក់ឈ្មោះក្នុងលក្ខណៈបែបនេះពួកវាជាប្រភេទ Boeing 747-200B ដោយគ្នាទាំងពីរគ្រឿងដែលមានលេខកន្ទុយ2800និង2900ខណៈកងទ័ពអាកាសអាមេរិកឲ្យឈ្មោះសម្គាល់ថា VC-25A លក្ខណៈពិសេសរបស់យន្តហោះ Air Force One នាពេលបច្ចុប្បន្នយន្តហោះ Air Force One ទាំងពីរគ្រឿងដែលកំពុងប្រើប្រាស់សប្តាហ៍នេះកំពុងតែបំពាក់ទៅដោយប្រព័ន្ធសន្តិសុខនិងប្រព័ន្ធការពារខ្លួនសម្ងាត់សម្ងាត់រួមមានប្រព័ន្ធការពារគ្រឿងអេឡិចត្រូនិកនានានៅលើនោះប្រឆាំងនឹងរលកកម្លាំងអេឡិចត្រូម៉ាញេទិកដែលសាយចេញពីបន្ទុះនុយក្លេអ៊ែរនិងប្រព័ន្ធការពារការវាយប្រហារដោយមីស៊ីលជាដើមនៅក្នុងយន្តហោះ Air Force One មានមជ្ឈមណ្ឌលគ្រប់គ្រងបណ្ដាញទូរគមនាគមន៍មួយដែលស្ថិតនៅជាន់ខាងលើនិងកន្លែងស្តុកទំនិញធំមួយនៅជាន់ខាងក្រោមចំណែកនៅជាន់កណ្ដាលវិញមានកន្លែងសម្រាប់ទទួលអ្នកដំណើរបានដល់70នាក់បន្ថែមពីលើសហសេវិកយន្តហោះ26នាក់น้ำเลียบคุณภาพละอบพดโอ้ยการเสิร์ฟน้องปอพลีซอสอาร์ตโดนเจ็ดในจวนกันดานี้มีกันไลน์โดยจีบรรทุกองคุยนั่งทั่วกาสำหรับกรมเนื้อสารปรมีนកងកម្លាំងសន្តិសុខនិងក្រុមបកគោមានទួនាទីផ្សេងផ្សេងទៀតព្រមទាំងបន្ទប់ដែលប្រើជាកន្លែងសន្និសិទឬកន្លែងទទួលទានអាហារក្រៅពីនេះមានអសនស្ថានកន្លែងប្រតិបត្តិការវិជ្ជសាស្ត្រគ្រឿងបរិក្ខារពេទ្យសង្គ្រោះបន្ទាន់យ៉ាងសម្បូរបែបនិងក្រុមគ្រូពេទ្យប្រចាំការជាប់ព្រមទាំងផ្ទះបាយចំនួន2ដែលបានរៀបចំអាហារសម្រាប់មនុស្សរហូតដល់100នាក់បានក្នុងមួយពេលរីឯនៅផ្នែកខាងមុខគឺបន្ទប់របស់ប្រធានាធិបតីដែលរួមមានការិយាល័យបន្ទប់សម្រាប់និងបន្ទប់ទឹកយន្តហោះ Air Force One មានលទ្ធភាពធ្វើដំណើរមួយជើងបានចម្ងាយលើសពី 12,000 គីឡូម៉ែត្រប៉ុន្តែបើចាក់សាំងនៅលើផ្ទៃអាកាសតែម្ដងនោះគឺវាមានលទ្ធភាពធ្វើដំណើរក្រឡឹងជុំវិញពិភពលោកឯណោះ Air Force One ទាំងពីរគ្រឿងឈរជើងនៅមូលដ្ឋានទ័ពអាកាស Andro ក្នុងរដ្ឋ Maryland ក្បែររដ្ឋធានី Washington ពួកវាទាំងពីរគ្រឿងនេះធ្លាប់បានបម្រើប្រធានាធិបតីអនុប្រធានាធិបតីពេលដឹកអនុប្រធានាធិបតីគឺគេហៅថា Air Force Two វិញនិងឥស្សរជនផ្សេងផ្សេងនៅក្រោមរដ្ឋបាលលោក George H.W. Bush លោក Bill Clinton George W. Bush និងលោក Barack Obama ហើយបច្ចុប្បន្នស្ថិតក្រោមការប្រើប្រាស់របស់រដ្ឋបាលលោក Donald Trump លោក Joe Biden ជាដើមយ៉ាងណាមិញយន្តហោះ Air Force One ចាស់ៗទាំងពីរគ្រឿងនេះ
នឹងត្រូវចំនួនដោយយន្តហោះថ្មីក្នុងពេលប្រមាណឆ្នាំខាងមុខដែលនឹងត្រូវហៅថា VC 27